ហាសុំ100ទេគេពេញបាយហូបមើលមើលមើលសិនមើលញ៉ាំមកមើលអីលឿនមើលមើលសិនមានម៉ានហើយណាទៀតណាទៀតហ៎ទៀតណានិយាយច្បាស់មើលទៀតណាទៀតអូអត់លឺយកលឺយកលឺមិនឲ្យមិនដឹងគួរណិតមិនហ៎លឺព្រៃណៅណាໃຈເວີ້ຍເຈົ້າຈະມາກັນມາຮຽນເພິ່ນສະເໝີທີ່ທ້ອງມາເລົ່າເມື່ອທ້ອງຊັ້ນເມື່ອທ້ອງອ້າຍບໍ່ຮຽນຈົ່ມເບີ້ສະເໝີອ້າຍມາມາສົມລຸຍຢູ່ຫົບໃບຫາຈະລະດອງຫົບໃບນາហូបបាយប្រអប់ហ៎ហ៎រដងហូបបាយណាមើលប្រាក់វាស្រួលមកប្រាក់វាស្រួលមកអាងលំមីឲ្យមានបងប្អូនបានណែពីរណែមើលមើលមុខឲ្យដូចគ្នាចឹងចាំម៉ែទៅណាអត់មានម៉ែចាំអត់មានម៉ែចាប៉ាអត់មានទេចាគេនៅណាហ៎គេនៅរ៉ាហើយមួយថ្ងៃបានម៉ែហ៎ម៉ាន់មើលមើលសិនមើលបើមិនអត់អីទេមិនយកទេបានម៉ានហើយនេះហ៎បានមកណាស់នេះមើលចាក់ប្រហែលនេះវ៉ាមើលវ៉ាខ្ញុំច្រើនហ៎ពីបាយក្រុមឯងប៉ុណ្ណាហ៎អីសុទ្ធតែបាយក្រុមឯងមើលខាងនោះណាទៅនេះແມ່ນເຊີດລຸຍໂອດອນແນ່ລຸຍໃຫ້ມາສົມເຕັງບາຍຮົມອັນນັ້ນນະຄວາມຫມານທີ່ກົບບາຍຫະຄວາມຫມານທີ່ເມື່ອລືສົວກໍຄວາມຫມານທີ່ຫືເຕັມຄວາມຫມານທີ່ບາຍມາບໍ່ອອກຫມານហ៎ម៉ានចុំញ៉ាំសាបាយបបបួនចាំថ្ងៃញ៉ាំបាយបានពេលហ៎ថ្ងៃញ៉ាំបាយបានពេលពីពេលគេគេThank you.
មួយថ្ងៃញ៉ាំបាយបានពេល2ពេលលក2ពេលហើយអត់មានទៅចូលលុយមួយគេហ៊ុនជាមួយគេហូបជាមួយគេដែរអត់ទេហ៎គេឯងសុំយកទៅយកតូចហើយដឹងលោកមេតាណាអត់ទៅណាដឹងលោកមេតាណាអត់ដឹងហើយលោកមេទៅមើលជំងឺគឺមេឈឺទៀតឡើងមួយថ្ងៃបាន 5,000 បាទនោះលើស 5,000 បែរណាអេកូនក្មេងមែនកព្រីឯណាឯងម្ដាយមានទៅឯងធ្វើកំសត់ទៅឯងហ៎លឿធ្វើកំសត់ទេឯងមុខនេះហ៎ណាស់ដែរទៅមើលទៅព្រីបើមិនចាំព្រីដូចមែនព្រីចោអត់បានរៀនគេអត់បានចូលរៀនណាមិនចឹងហើយធំឡើងធ្វើអីទៅចឹងចូលបានទៀតហ៎ចំអស់រីឯងតែគ្នាបានឯងហ៎តែគ្នាអត់កាលយកទៅចែកគ្នាអត់ទៅចែកគ្នាណាមានរុះទៅដែរមានរុះហ្នឹងសាចំអត់មានអរគុណទេតោ